ពួកមីរបល់កាច់អស់នេះពួកអរបល់យកអស់នេះបានតែមាត់ចេះតែថាដូចតែអញដែរថាអញទៅវាអស់សាច់ស៊ីពួកអស់នេះពួកមីអស់នេះអស់សាច់ស៊ីដូចតែអញដែរថាអញទៅវាអស់សាច់ស៊ីរួចទៅហើយ ពួកអស់នេះពួកមីអស់នេះដូចតែអញដែរចាប់បោះឲ្យសត្វក្រពើក្រពើលែងស៊ីចាប់បោះឲ្យសត្វក្រពើក្រពើឈប់ស៊ីអស់អស់សាច់ស៊ីដូចតែអញដែរពួកទឹកកន្លះក្អម ពួកនឹងទឹកកន្លះក្អមជួបជុំនឹងទឹកកន្លះក្អមរីករាយសប្បាយចិត្តពួកអរបល់កាច់អស់នេះពួកមីរបល់យកនេះបានតែមាត់ចេះតែថាដូចតែអញដែរពួកមីរបល់កាច់អស់នេះពួកអរបល់យកនេះបានតែមាត់ចេះតែថាដូចតែអញដែរពីដំបូងហើយនឹងបំបីហើយនឹងពីដំបូង ពួកអស់នេះពួកមីអស់នេះដូចតែអញដែរពីដំបូងហើយនឹងបំបីអស់សាច់ស៊ីអស់សាច់ស៊ីដូចតែអញដែរពួកអាយ៉ាប់យ៉ាប់អស់នេះពួកមីយ៉ាប់យ៉ាប់អស់នេះដូចតែអញដែរលបងជ្រោយអើយកុំខែងពេកថាផ្លាក់ចយអើយកុំឡើងចាងពេក ធម្មតាក្រោមមេឃលើដីនេះមានគេឯងរស់នៅដែរមានគេឯងរស់នៅដែរក្រោមមេឃលើតកនេះក្រោមមេឃលើព្រិលនេះក្រោមមេឃលើព្រិលនេះក្រោមមេឃលើតកនេះមានគេឯងរស់នៅដែរណាវើយ ចយអើយកុំខែងពេកលោកបងជ្រោយអើយកុំឡើងចាងពេកធម្មតាក្រោមមេឃលើតកនេះលើព្រិលនេះមានគេឯងរស់នៅដែរខាងលើមានមេឃខាងក្រោមមានតកមានព្រិល ឯងរស់នៅដែរណា